អរុនសួស្តីមានសួរអរុនអានាងកញ្ញាមានមិញយេតាអ្នកស្ដាប់កម្មវិធីកពិតមតិខ្មាំងជាទីគោរពនេះជាទីកពិតមតិខ្មាំងសំជូនរឿងស្រណោះគ្រាដើមក្នុងករណីនេះគឺរឿងប្រវត្តិសាស្ត្រខ្លះៗរបស់ខ្មែរយើងតែម្ដងនៅជំនាន់បារាំងហើយនៅអមសំថ្លែងអំណរគុណដល់ជ្រាលជ្រៅដល់លោកបងលហុងព្រៃវែងប៉ាប៉ាយ៉ាព្រៃវែងលោកបងលហុងព្រៃវែងតែងតែចូលជួយកម្មវិធីយើងដោយជួយផ្ដល់នៅណែគំនិតខ្លះៗហើយលើកនេះនឹងដោយសារអមនិយាយពីរឿងណែបារាំងចូលស្រុកយើងណែល្មៃខ្លះហ្នឹងលោកក៏ជូនសិភៅលោកផ្ញើជូនសិភៅនេះឯងនៅអមលីងទៅសិភៅនោះអមអរគុណណោះអរគុណច្រើនមែនតើគាត់នៅឃើញសិភៅនឹងផ្លែតគឺថាញញឹមតែម្នាក់ឯងភ្លៀងលោកបងណែលោកបងលហុងព្រៃវែងបាទអរគុណអរគុណច្រើនណាស់គាត់ទៅសេថាខ្ញុំជូនលោកបងសិភៅបណ្ដាំតាមាសសម័យបារាំងអមសំអានក្លីបបន្តិចដែលបងលោកព្រៃវែងដាក់មកពីសំណេររបស់ណាតាមាសហ្នឹងបន្តិចនៅសម័យដែលកប៉ាល់លើកទី1ចូលមកស្រុកខ្មែរហ្នឹងណាគាត់ថាឯកប៉ាល់ភ្លើងដែលមកដល់ក្នុងស្រុកខ្មែរមុនគេនោះជាកប៉ាល់បារាំងសេះខ្ញុំបានឃើញចាក់នឹងភ្នែកហើយនៅចាំច្បាស់ដល់ឥឡូវនេះកាលកប៉ាល់មកដល់កំពង់លួងអ្នកស្រុកផ្អើលឆោឡោដបិតឆ្ងល់ថាកប៉ាល់អត់ក្ដោងសូមបញ្ជាក់សប៉ាល់អត់ក្ដោងហ្នឹងបងពីអ្នកស្រុកគេឃើញតែសំពៅហ្នឹងវាមានក្ដោងចំណន់នោះហេតុអីក៏អានេះវាអត់មានក្ដោងសោះហើយវាហើយចែវត្រឈឹងអត់មានក្ដោងចែវអត់មានក្ដោងចែវប្រភឹងហើយបើកលឿនលើទឹកបានមនុស្សប្រុសស្រីចាស់ក្មេងរត់ទៅមើលលន់ប្រពូនប្រពាក់លើគ្នាហើយឆ្ងល់មិនយល់ថាដូចម្ដេចសោះស្រាប់តែឃើញរលកបែកពពុះខាងកន្សៃហើយលឿនពុះទឹកពីក្បាលចាស់ទៅចំហៀងសងខាងកើតជារលកបោកទៅខាងមាត់ច្រាំងអ្នកដែលមកមើលទាំងប៉ុន្មាននោះអស្ចារ្យលន់មាត់ស្រែកហៃយោហៃយោអឹកកធឹកហៃយោអឹកអឺសិភៅនេះត្រូវបានដែលអឺដាក់បញ្ចូលទៅក្នុងអារម្មណ៍កថានិងដែលបោះពុំផ្សាយដោយបណ្ឌិតគីង 6D អមនឹកឃើញដែរបណ្ឌិតគីង 6D អមធ្លាប់ជួបបណ្ឌិតគីង 6D ញ៉ាំបាយជាមួយគាត់ជាមួយនឹងលោកគ្រូកេងវ៉ាន់សាក់ពីរដងនៅផ្ទះលោកណាលោកគ្រូកេងវ៉ាន់សាក់ហើយណាអមដឹងអំពីសិភៅរបស់គាត់តែអមអត់ដែលបានមើលទេសំទោសហើយណាកាលនឹងដោយណែបកាផ្សេងផ្សេងអ៊ំអត់បានមើលណែសភៅរបស់គាត់នឹងដល់ឥឡូវនឹកឃើញរឿងនឹងឡើងបងប្អូនជាទីគោរពសភៅនឹងមានលក់នៅស្រុកខ្មែរហើយតាណែសភៅរបស់ណែលោកដុកទ័រគីង 6D នឹងឯងអឺដែលពាក់ព័ន្ធទៅនឹងប្រវត្តិខ្មែរដែលអ៊ំចាំនឹងពាក់ព័ន្ធប្រវត្តិខ្មែរពូជពងរបស់ខ្មែរផងដែលពោះឃើញមានការដូចថាមានការមិនស្របគ្នាខ្លះជាមួយនឹងលោកគ្រូកេងវណ្ណសាដែលអ៊ំចាំអាចចំណុចត្រង់នឹងខ្លាំងអរគុណច្រើនលោកបងណែលោកបងប៉ាប៉ាយ៉ាប្រៃអរគុណច្រើនបាទបណ្ណាគីអង្គរអឌីសងអូខេអឺស្នាដៃគាត់សេណាគាត់ធ្វើគាត់សម្គាល់គាត់ថាណែស្នាដៃណែតាមាសនេះគឺជាពាក្យបណ្ដាំឲ្យកូនក្រោយទុកឲ្យកូនក្រោយទុកជាមរតកមរតកស្រង់ពីបាត់ពីសោតរបស់លោកនៅសតវត្សទី19និងដើមសតវត្សទី20
រឿងនេះទៀតសោតគឺជាកញ្ចក់ឆ្លុះមើលសង្គមនិងប្រវត្តិសាស្ត្រស្រុកខ្មែរនៅសម័យនោះតាមាសបានរស់នៅក្នុងរជ្ជកាលស្ដេចអង្គច័ន្ទបាទបងចាំនេះស្ដេចអង្គច័ន្ទសត្រីអង្គមីស្ដេចអង្គឌួងស្ដេចនរោត្តមនិងដើមរាជស្ដេចស៊ីសវត្ថបានសេចក្តីថាលោកបានស្គាល់ជីវភាពប្រជាជនខ្មែរក្នុងរជ្ជកាល5រាជស្ដេចខ្មែរនេះជាសក្ខីភាពនៃការរស់នៅក្នុងកំណត់កាលប្រហែល80ឆ្នាំគឺបង្ហាញពីប្រវត្តិសាស្ត្រខ្មែរយើងតាមរយៈតាមាសជាប្រជាជនម្នាក់ដែលគ្មានទំនេរដែលគ្មានទំនោរនយោបាយអូខេគ្មានទំនោរនយោបាយលោកចង់ផ្ដាំដល់ទៅជំនាញជនមាតុភូមិឲ្យយល់ដឹងពីភាពតោកយ៉ាកទុក្ខរកទុក្ខរឹកសង្គ្រាមរាំងជលការប្រត់ប្រាស់គ្រួសារបងប្អូនប្តីប្រពន្ធកូនចៅក្នុងសម័យកាលមួយដ៏វែងរហូតមកដល់សម័យអាណាព្យាបាលបារាំងសេះដោយអត្ថបទបណ្ដាំតាមាសនេះជាអត្ថបទនៅដើមសតវត្សទី20នៅពេលដែលប្រទេសយើងចាប់មានអក្សរសិល្ប៍ជាលើកទី1ដែរគឺនៅនាឆ្នាំ1907-1908រោងពុំអក្សរខ្មែរនេះបានចូលមកដល់ភ្នំពេញដំបូងគឺសម្រាប់បោះពុំឯកសាររដ្ឋបាលបារាំងសៀវភៅធម៌គ្រឹះសាសនានិងអត្ថបទសិក្សានៃស្ថាប័នវិទ្យាសាស្ត្រដូចជាសាលាបារាំងចុងបូព៌ាប្រទេសជាដើមរឿងបណ្ដាំតាមាសនេះជាអត្ថបទអក្សរសិល្ប៍បោះពុំទី1បន្ទាប់ពីការនាំចូលនៅបច្ចេកទេសថ្មីទំនើបនេះព្រោះដើមឡើយយើងធ្លាប់តែចម្លងដោយដៃពីលើក្រដាស់ឬចារលើស្លឹកស្នោតស្លឹករឹតលាក់បណ្ណាគារអង្គរផ្ទះលេខ143ផ្លូវខេមរៈភូមិន130ភ្នំពេញអូខេតាមាស1828-1910តាមាសកើតនៅឆ្នាំជូតរដ្ឋសាចូលសករាជ1190ត្រូវនឹងគឺសករាជ1828បៃតាលោកមានងារជាបលាត់ខេតលងវែកដែលមានជីតាជាចវាយស្រុកមាតាលោកបានទទួលអនិច្ចកម្មនៅពេលដែលយួនចូលវាយលុកបន្ទាយលងវែកហើយបងប្អូនប្រុស3នាក់បានស្លាប់ក្នុងសង្គ្រាមដែរយើងមិនដឹងថាលោកអនិច្ចកម្មនៅឆ្នាំណាទេតែយើងដឹងថាគាត់រស់នៅរហូតមកដល់ឆ្នាំ1907ជាឆ្នាំដែលគាត់បានបញ្ចប់ស្នាដៃរឿងបណ្ដាំតាមាសតាមយើងស្មានលោកប្រហែលចូលមរណកាលនៅក្នុងរវាងចុងសតវត្សទី10នៃសតវត្សទីចតវត្សទី11នៃសតវត្សទី20អូខេស្នាដៃដែលស្នាដៃលោកគឺជាពាក្យបណ្ដាំឲ្យកូនចៅចុងក្រោយតាមការស្រាវជ្រាវយើងអាចសន្និដ្ឋានបានថារឿងបណ្ដាំតាមាសនេះបានបដិសន្ធិឡើងដោយមានការឧបត្ថម្ភពីលោកអាដេម៉ាលេក្លែរយើងឮសូនឈ្មោះនឹងជាញយនៅក្នុងការអត្ថាធិប្បាយនិងសម្ភាសរបស់នៅលោកគ្រូកេងវណ្សានឹងឮសូឈ្មោះនឹងញយដែរជាអតីតរេសដង់បារាំងប្រចាំប្រទេសកម្ពុជារេសដង់នឹងដូចជា governorណែអ្នកធំបរាំងដែលត្រួតត្រាស្រុកនឹងឯងគេអត្ថបទនេះយើងរកឃើញមួយច្បាប់នៅបណ្ដាឡៃបារាំងចុងបូព៌ាប្រទេសក្រុងប៉ារីសនិងមួយច្បាប់ទៀតរក្សានៅបណ្ដាឡៃជាតិក្រុងប៉ារីសបើនិយាយចឹងសភៅនឹងស្រុកខ្មែរបែបអត់មានទេសភៅនឹងបានមកអំពីបណ្ដាឡៃបារាំងទៅវិញទេអូខេប្រទេសបារាំងគឺជាអត្ថបទមានចំនួន40ទំព័រដែលបានបោះពុំផ្សាយរវាងឆ្នាំ1908មានចំនួន10000ច្បាប់អស្ចារ្យណាស់បងប្អូនចំនួននឹងបោះ10000ច្បាប់សម្បើមណា
ពីព្រោះណាសភោខ្មែរយើងឥឡូវនឹងបោះតពាន់ពាន់ច្បាប់ហ្នឹងហើយអូខេច្បាប់ចុងក្រោយនេះយើងឃើញមានចំណាដោយដៃទៅលើទំព័រដើមចិត្តចំណងជើងថាអាដាម៉ាលើក្លែបាទក្នុងការបោះពុំនេះគ្មានទីកន្លែងនឹងការលបដិឆេតទេតែយើងយោងទៅតាមសំណេរនេះតាមាសគឺគាត់បានសរសេរចប់នៅចុលសករាជ1269ឆ្នាំមមែនុបស័កគឺត្រូវនឹងគឺសករាជ1207នៅទំព័រ40ចែងថាតែងក្នុងចុលសករាជ80ឆ្នាំផ្លាយហើយអាយុ80ឆ្នាំផ្លាយហើយហេតុនេះហើយបានជាយើងហ៊ានសន្និដ្ឋានថាអត្ថបទនេះបោះពុំរវាងឆ្នាំ1907 1908សូមអានដូគៀមប្រតិទិន1906ឆ្នាំសូរិយគតិនិងចន្ទគតិឆ្នាំ1965ទំព័រ63យ៉ានេះហើយបានជាយើងហ៊ានសន្និដ្ឋាននៅក្នុងការបោះពុំសាយស្នាដៃមាសដើម្បីសរសេររដ្ឋបាលអាណាព្យាបាលបារាំងផងដែរអក្រាវិរុទ្ធនៃសតវត្សទី1នៃសតវត្សទី20គ្មានអក្រាវិរុទ្ធទសវត្សទី1នៃសតវត្សទី20គ្មានឯកភាពទេគឺជាកវីអ្នកនិពន្ធសរសេរចារស្នាដៃខ្លួនតាមការអានពាក្យគឺឥតបានគោរពនិរុទ្ធសាសឬរឹះពាក្យនីមួយមួយឡើយស្នាដៃនេះបានតែងនឹងចងក្រងមុនការបង្កើតនៃរចវចនានុក្រមផ្លូវការដែលបានបតិសន្ធិឡើងចាប់តាំងពីឆ្នាំ1938គោលគឺចាប់តាំងពីពេលនោះហើយដែលអ្នកប្រាជ្ញអក្សរខ្មែរជាពិសេសគឺព្រះសង្ឃបានចងអក្ខរាវិរុទ្ធឲ្យមានឯកភាពចំនួនតែនៅតែមានពាក្យខ្លះទៀតអាចសរសេរបាន2 3បែបនៅឡើយដូចនេះចំពោះអក្ខរាវិរុទ្ធខ្មែរមិនទាន់បិទទ្វារនៃការពិភាក្សានិងការស្រាវជ្រាវនៅឡើយទេពិតមែនតែវចនានុក្រមជាបញ្ញត្តិមួយបង្ខំយើងឲ្យធ្វើតាមសរសេរតាមតែប្រជាជននៅតែធ្វើជាអ្នកប្រើប្រជាជនទេដែលជាអ្នកប្រើភាសាកាលណាប្រជាជនមិនប្រើប្រាស់តាមបានសេចក្តីថាពាក្យទាំងនោះគឺដេកស្ងៀមក្នុងក្បួនព្រោះជាវេយ្យាករណ៍ធម្មនិធម្មធម្មនិយមអត់ដែលអំឡែកឃើញធម្មនិយមដែលគេមិនអាចអនុវត្តតាមបានហេតុនេះសូមអស់លោកភាសាវិទូខ្មែរយើងគួរតែពិនិត្យពិចារណាឲ្យបានគ្រប់គ្រាន់គ្រប់គ្រាន់ជ្រៅជ្រះជាមុនសិនមុននឹងបង្ខំឲ្យប្រជាជនអនុវត្តតាមភ្លាមភ្លាមពោលគួរតែធ្វើជាវេជ្ជករពិពណ៌នាសិនជាដំណាក់កាលដំបូងការបោះពុំឡើងនៃរឿងបណ្ដាំតាមាសនេះមានអត្ថបទជាអក្ខរាវិយុត្តទំនើបតាមវចនានុក្រមផ្លូវការនិងអត្ថបទថតតាមអក្ខរាវិរុទ្ធដើមរបស់ឯកសារដោយមានគោលបំណងបង្ហាញការវិវត្តនៃភាសាយើងពីដើមសតវត្សទី20រហូតមកដល់បច្ចុប្បន្នកាលនេះអត្ថបទនេះទៀតសោតមានប្រយោជន៍ដល់អ្នកសិក្សាប្រវត្តិសាស្ត្រនិងប្រជាជនយើងឲ្យដឹងពីស្ថានភាពស្រុកកម្ពុជាពីសតវត្សទី19រហូតមកដល់ឆ្នាំ1908យើងសង្ឃឹមថាស្នាដៃតាមាសនេះនឹងជួយពង្រឹងពង្រីកពង្រឹងស្មារតីប្រជាជនខ្មែរកុំឲ្យភ្លេចខ្លួននិងបន្សល់ប្រលឹងនិងបន្សល់ពង្រឹងប្រលឹងខ្មែរគ្រប់គ្នាសូមសិរីសួស្តីដល់កវីនិពន្ធខ្មែរទូទៅសាស្ត្រាចារ្យបណ្ឌិតឃីងហុកឌីរឿងបណ្ដាំតាមាសនាមខ្ញុំឈ្មោះមាសជាចាស់ប្រតិចារអាយុជាង80ឆ្នាំប្លាយកើតក្នុងឆ្នាំជុតសម្រិទ្ធិស័កចុលសករាជ1000ត្រូវនឹងអូខេកាលដើមឡើយឪពុកខ្ញុំធ្វើជាបលាត់ខេតលង្វែកជាខេតកាលនោះជីតាខ្ញុំធ្វើជាចៅហ្វាយស្រុកនោះខ្ញុំតន់ជីតាខ្ញុំគាត់ច្បាំងនឹងយួនកាលរាជលួងអង្មី
นึ่งให้กดบัดบองกดบัดบองขนมตอบต่อหมกเตี้ยอปกชมกดน้อมกองตอบเต่าดังยวนยวนเกาะบ้านรถเกาะบัดรถชักชายเต่าครบตึกเต่าครบตึกไอ้ครวนกดคดายบัดมันดังเจ้าเต่าหน้ามันเคยกดตลอดหมกเตี้ยวิ่งจีโดนชมกดบ้านบัดจีโดนชมกดบัดบังเจียงดับมวยชนำดับปีชนำมนจิตาชมเนื้อกันดาพลอยเดลเต้าปีบัดดับบังเต้าบังเกาะดับบัดกาโนปุ่งกองตอบเสียมเกียกดน้อมเต้าจีเฉลยแอมาได้ชมกดบัดบังเนื้อเวียเดลยวนเลิกหมอกลุกพลันบันเตียรงเวบังพระโอนโปรชมใบเนี่ยอันนี้จะกำขนงตีจำบังกาโนเต่าจะบังจะมวยหนึ่งเมียกวาดปีเนี่ยให้หนึ่งบังพระโอนจะโดนมวยจราเนี่ยเตี้ยแต่น้อมปุ่งกองตอบสรกจัดขี้เนี่ยเต่าจะบังไอ้ครูนชมโจลจะบังหนึ่งเกบานใบชะน้ำดอราบตอนแต่สกตรานตรานให้ลวงอังดวงจอสัญญาทเวสเปียนเมตรัยหนึ่งเซียมหนึ่งยวนเวเลียนุขยมก็ทมเมียนอายุแกรละมอมเคยสกอลจำกากรุบจมูกบานหายบานยลฉบับถาปุ่นนี่เมินนี่เมินเกนี่เย่ขี้เนี้ยเต้าปราบขยมก็จำบานแต่งอ๋อปราบหนึ่งแบบปราบเนี่ยเราเนี่ยยังถ้าปราบกาลุบะใบกรอตัวขนมหมวยภูมรกประมุเรลขมิ้นรถจอลสายจำกาฉบับดำน้ำคานดำชัวรสตรุงปลัวซาปลัวคลายยวนเสียมเวียมอกกำแหงโจดยกเสาขนงโจดยกเสาขนงแสดำโดงสลาหนึ่งดำเชอร์ซีแพลเตียงปอนมันกับเจ้าเจียงแปะกันดาลให้ขนงภูมิได้จีตาเอาปกขยมกดทลับเคยสกอลปีดามีนพเจ้ามารอยหาสับนกเคยนู่แต่พเจ้าหกสับหรือหาสับพเจ้ามาพยพรำวิ่งแอรีจำนายแอรีจำนอสรกกัดเตจียงปีดามมวยจิตเจียงปีดำปุ่นสามเณรจีเปรียมการตกเวทเนียโปรเวียลุกพลันพระวิหารอารามบรรจุนยกประพุทธรูปนาได้เจียมีเจียพระเจียสำรัดให้เวดดพระวิหารวัดอารามจีชราอันเลอวัดนาได้เนาสารนุโรคดำโบลขมิ้นก็ดำโบลนุสรดบะทะเลเต้ากรบทะเลเต้ากรบเลืออาสนะแปรอาสนะโรคหนอนาหนึ่งเมียนจัดกัดช่วยชัวจลเมียนพระระวลแต่หนึ่งเชบังเรียงจลเรียงหมอกจบหาสับชนำสรกภูมิบะใบรถจอลสงัดโซนชิงมุกกูอ้อยสังเงสังโวยคล้อยซานะนะเวทเนียหนึ่งใส่แดดเมียนโกนโต้โต้อังกุยอับกบาลจงกงมกสมเมเมื่อแต่มกโกนพลึกพลึกลูกบานสกสารทรานบานโจสัญญาจิตสเปียนเมตรัยนุล่วงอังล่วงบานซอยเรียจิตสดาชายนุเรียรอลเนียกรันเมียนจัดสังคมหายเกนิเยสาสาท่าสดาละอตรงทอประเทศซับรอสจัตลาหนึ่งอัตโชหนึ่งอัตโชแกอัตเชียสไรปนแต่สกยงกาลนกสัตนะอ้ออาณาประเทศเหนือเรียลมบะไกรไปประมาณเจ๊แต่โนตรอมจำเสียมปมบานโรคซีเอาไว้ซะเจ๊แต่นู้ตรอมจำเสียมปมบานโรคเสียไว้ซะไอ้ครุ่นชมการนู้ก็กรอนนะให้ขมิ้นเงียดเผาสักสันดานเปลี่ยนเลียนซะจำเนะวิเชียก็อ่อนทอยสกอลแต่สักได้ตกวิตเนียก็มิ้นจัดกัดตำลาสักก็มิ้นจัดกัดตำลาสักเทียจังบัวสระให้ก็โจลอปสมบัติขนงสำนักประพุทธศาสนาในขนงอารามมวยขนงกรงอดงเมียนเจดำใบหนึ่งบานแม่พอลเต่าจีดคร้อยกลมอ้อยอากาศโดยจีดนี้ให้หนึ่งบานเรียนโสดทออาสตราบาลัยพองรวยโจแทนหนึ่งอักรวยโจ
ថែមទាំងអកុសលឯក្នុងវត្តសោតរោគរៀនធរអាសត្រាបរិយគ្មានភ្លើងឆេះខូចអន្តរាយខ្លះសៀមវាលួចយកខ្លះយួនវាបំផ្លាញខូចខ្លះឯក្នុងវត្តប្រាងដែលខ្ញុំបួសភិក្ខុនោះសោតមាននៅសល់តែលោកសង្ឃល្ងងខ្លៅពុំមានគិតរកសត្រាវិន័យនិងគម្ពីរព្រះអតិធម្មប្រត្រៃបីដកអ្វីឡើយឯកើតច្បាំងក្នុងស្រុកខ្មែរហើយចុះសន្យាធ្វើស្ពានមេត្រីរួចហើយនោះពួកមហាសត្រូវយើងទាំងសងខាងគឺស្ដេចសៀមនិងស្ដេចយួនវានៅតែគួនយកដីយើងទៀតផងឯស្ដេចសៀមយកខេត្តចំណែកខាងជើងគឺស្រុកសៀមរាបមាននគរធំក្នុងស្រុកខ្មែរយើងហើយស្រុកបាត់ដំបងមលូព្រៃទន្លេពៅហើយនឹងខេត្តខ្មែរយើងទាំងប្រមាណដែលនៅមាត់សមុទ្រខាងទិសបស្ចិមឯស្ដេចយួនយកដីស្រុកខ្មែរទាំងប្រមាណនៅខាងត្បូងគឺព្រៃនគរកូសាំងស៊ីនសប្តាហ៍ថ្ងៃនេះរហូតទៅដល់ទល់នឹងព្រែកជីកនៃខេត្តពីមខាងឯលិចខាងកើតយករហូតដល់ទៅទន្ទឹមនឹងក្រុងភ្នំពេញឯស្ដេចម្ចាស់ផែនដីយើងលោកកើតទុកព្រួយប្រតីដូចជារាសដែលប្រុសត្រង់ឆ្វេងយល់ថាសៀមនិងយួនគិតយកស្រុកខ្មែរបញ្ចូលក្នុងស្រុកវារាល់គ្នាប៉ុន្តែវាបញ្ចូលមិនទាន់បានព្រោះវាជាសត្រូវនឹងគ្នាហើយចែកគ្នាមិនកើតដបិតវាចង់បានតែទាំងអស់រាល់ខ្លួនម្ចាស់យើងលោកព្រួយប្រតីមួយចម្ពោះទៀតព្រោះសៀមវាចង់ទំនុកទម្រង់លោកកុំឲ្យសពប្រតីព្រោះវាមិនទុកលោកជាស្ដេចផែនដីស្រុកខ្មែរវាទុកលោកជាចៅហ្វាយស្រុកខ្មែរវិញឯយួនវាទុកលោកជាចំណោះវាដូច្នេះហើយព្រះអង្គក៏រឹតតែព្រួយប្រតីរឹតតែព្រួយព្រះហឫទ័យក្រែងកើតចម្បាំងជាថ្មីទៀតក្រែងស្រុកខ្មែរនិងវិនាសអន្តរធានហើយផុតអស់មានពូជខ្មែរក្រែងនៅតែសៀមនិងនៅតែខ្មែរឬនៅតែខ្មែរដែលទុកសក់បួងពីក្រោយដូចជាភ្នងស្ទៀងយកកន្សែងជួតក្បាលដូចជាយួនឯលួងយើងកាលនោះលោកចេះតែខំប្រឹងតាមការត្រង់ចាត់ឲ្យចម្លងសត្រាបាលីច្បាប់ទម្លាប់ហើយស៊ើបសួររកពងសាវតាដែលនៅសល់ទាំងប៉ុន្មានឲ្យយកមកចម្លងទុកព្រោះលោកមានព្រះរាជហឫទ័យដើម្បីរៀបចំរៀបចំស្រុកកាលនោះចាំស្រុកខ្មែរយើងឲ្យរបបរបៀបរៀបរយតែត្រង់នៅមានព្រះវិតកក្រែងតទៅមុខសៀមនិងយួនវាយកស្រុកយើងខ្មែរចែកគ្នាត្រង់ព្រះចិន្តាតែម្លោះទើបត្រង់ឆ្វេងយល់ថានឹងពឹងស្រុកយុរ៉ុបមួយណាមួយឲ្យជួយទំនុកបំរុងឥឡូវពឹងបុនអង់គ្លេសបានពឹងបុនអង់គ្លេសបានស្រុកខ្លាំងហើយនឹងស្រុកសរីពួរសរីពួរនឹងស្រុកសរីលង្កាអូខេហើយឥឡូវយើងទៅពឹងបុនទៅពឹងបុនវីឡាន់ទៀណែដឹងស្អីទៅអូមបាទវីឡាន់ទៀណែនៅស្រុកគេហៅណែបកប្រែថាណែក្នុងភាសាខ្មែរសម័យកណ្ដាលយើងសំដៅទៅស្រុកហូឡង់នោះគឺស្រុកឥឡូវនេះស្រុកណែនីទែលែនអូខេដូបាទទៀតស្រុកនីទែលែនត្រង់ពំសពប្រទេសដែលបាត់វីឡាទៀគឺស្រុកនីទែលែនធ្វើជាចៅហ្វាយនៅស្រុកម៉ាវ៉ាស្រុកស៊ូម៉ាត្រាគឺឥណ្ឌូនេស៊ីអូខេហើយឥឡូវយើងទៅពឹងបុនអេស្ប៉ាញ៉ុលឬណែពតរ៉ូកេសពតរ៉ូកេសប្រហែលជាពតុគីដបិតសាសទាំងនោះពំពូកែត្រង់ព្រះចិន្តាតែម្លោះហើយស្រេចក៏ត្រង់សម្រេចថានឹងពឹងបារាំងសេះដបិតបារាំងសេះគ្មានស្រុកចំណោះនៅប្រាប់ស្រុកខ្មែរអូអត់
មួយទៀតកាលដើមទ្រង់គង់នៅស្រុកបាងកកបានជួបនឹងបារាំងសេះហើយទ្រង់តតយល់រីករាយមិនឆ្មាងកន្ទ្រើងនឹងនរណារយៈរອບអានអ្នកទាំងពួងហើយចិត្តថ្លើមក៏មានធម៌សប្បុរសទើបទ្រង់សម្រេចថាសូមពឹងបារាំងសេះឲ្យជួយទំនុកទម្រង់ការពារព្រះរាជសត្រូវយួននៅស្រុកព្រៃនគរនិងការពារព្រះរាជសត្រូវសៀមជាដើមព្រោះមានខាមានខាពាក្យសៀមមានន័យថាខ្ញុំអខាខាខានឹងខ្ញុំខាខានឹងគឺខ្ញុំខ្ញុំបំរើអអខ្ញុំបំរើអខ្ញុំបំរើមែនខ្ញុំឬខ្ញុំបំរើព្រោះមានខាមានខ្ញុំបំរើលួងមកឈរអមព្រះអង្គនៅស្រុកឧដុងមានជ័យត្រង់មានប្រតិយានខ្មាស់ចង់ឲ្យរបូតរួចពីដៃសៀមនោះអអអអអអសៀមណែដាក់ណែដាក់ណែដាក់ស្នំដាក់ណែអាមាតមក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 យាមមកយាមទៅទៀតនៅឧដុងនឹងអូខេអូខេយល់ហើយណែអូខេតើទៅទៀតណាទៅត្រង់តែងរាជទូតពីនាយឲ្យនាំព្រះរាជសារទៅដល់កុងស៊ុងកុងស៊ុលបារាំងសេះនៅស្រុកសិង្ហបុរីមួយច្បាប់ទៀតទៅដល់អាំប្រដល់អាំប្រអបហើយជាអេមប្រហើយជាអេមប្រអេមប្រហើយជាបាជាអេមប្រអូខេស្ដេចបារាំងសេះក្នុងសេចក្តីព្រះរាជសារនោះថាសូមពឹងបុណ្យស្ដេចបារាំងសេះសូមឲ្យស្ដេចបារាំងសេះតែងតាំងរាជទូតតែងតាំងរាជទូតចូលមកនឹងចុះសន្យាគ្នានោះស្ដេចបារាំងសេះមិនឃើញតែរាជទូតឲ្យមកចុះសន្យាស្រាប់តែចាត់កងទ័ពមកច្បាំងនឹងស្ដេចទេពតាស្រុកយួនហើយវាយកស្រុកព្រៃនគរហើយយកស្រុកកូសាំងស៊ីនបានពាក់កណ្ដាលជាមុនទើបយកពាក់កណ្ដាលទៀតរៀងទៅទល់នឹងខេត្តពីមនោះលួងក៏មានប្រហារតីអំណរដោយសារឃើញបារាំងសេះលើកទ័ពមកវាយដេញយួនការលួងសកុតក្នុងឆ្នាំមមែមកក្នុងឆ្នាំមវេនៃចលសក្រាច1220អូខេគិតរំលឹកឃើញពីដំណើរទាំងនោះសពគ្រប់ទៅខ្ញុំមានចិត្តអំណរនឹងបារាំងសេះដែលបានមកដេញយួនជាសត្រូវនឹងខ្មែរវាវាយដណ្ដើមសង្កត់សង្កិនស្រុកយើងចិត្តតែនឹង30ឆ្នាំហើយវាតាំងស្ដេចស្រីស្រី2 3អង្គជាឯករាជ្យមួយអង្គជាឧបរាជមួយអង្គទៀតជាទីព្រះកែវហ្វាហើយជាហើយវាធ្វើបន្ទាយរាយពេញតែស្រុកខ្មែរចិញ្ចឹមខ្មែរឲ្យធ្វើចវាយស្រុកឲ្យទុកសក់ឆ្លៀកពាក់តាមសាសវាជាយួនហើយវាគិតផ្លាស់ឈ្មោះខេត្តស្រុកខ្មែរដាក់ឈ្មោះជាយួនប៉ុន្តែនៅវេលានោះយើងខ្លាចតែបារាំងសេះកាលណាវាយស្រុកយួនរួចហើយក៏ត្រឡប់ទៅស្រុកវិញមិនមកជួយស្រុកខ្មែរឯបារាំងសេះដែលលើកតបទៅច្បាំងនឹងស្ដេចយួននោះបើអ្នកទាំងឡាយពំដឹងជាហេតុដើមតងដូចមដេចនោះខ្ញុំនឹងអត្ថាធិប្បាយរាយដំណើរជូនស្ដាប់តាមដែលខ្ញុំបានដឹងឮគេនិយាយរាល់គ្នានៅពេលវេលាគ្រានោះថាកាលនោះប្រហែលជាជាង120ឆ្នាំមកហើយនោះកូនស្ដេចស្រុកយួនច្បាំងនិងពួកក្បត់ដែលគិតបះបោច្បាំងដណ្ដើមយករាយស្រុកយួនក៏កាលនោះមានពួកសេនាទាហានបារាំងសេះហើយនឹងពួកកប៉ាល់ចម្បាំងទាំងអស់ជាង400នាក់ចូលចិត្តយកអាសាធ្វើរាជការថ្វាយហើយច្បាំងនឹងពួកក្បត់នោះយករាជថ្វាយឯពួកបារាំងសេះដែលប្រដៅសាសនាគ្រឹះទៅអន្ទងយកពពួកសេនាទាហានទាំងនោះមកជួយស្ដេចស្រុកយួនព្រោះតែពួកប្រដៅសាសនាទាំងនោះមានចិត្តស្លូតត្រង់នឹងស្ដេចយួនធ្វើរាជការថ្វាយស្ដេចហើយអស់អាណាប្រជានុរាស្ត្រយួនក៏ស្រឡាញ់រាប់អានពួក
ពួកប្រដៅសាសនាទាំងនោះណាហើយមានរាជយួនប្រុសស្រីជាច្រើនលែងចោលសាសនារបស់ខ្លួនរត់ចូលសាសនាបារាំងសេះឯពួកសាសនាទាហាននិងពួកបារាំងសេះទាំងប្រមាណដែលពួកប្រដៅសាសនាគឺពួកផ្សព្វផ្សាយសាសនាណាបង្កប់បញ្ជានោះក៏មានចិត្តក្លាហានហើយនាំពួកកងទ័ពស្ដេចយួននិងពពួកក្បត់ក្បត់ក៏បរាជ័យចាញ់បាក់បបខ្លបខ្លាចហើយស្ដេចទេពធីតាលយងស្ដេចទេពតាលយងអឺហៅទេពតាលយងស្ដេចលយងអឺក៏បានឡើងសោយរាជ្យជាស្ដេចគ្រប់គ្រងមិនតែក្នុងចំណែកនគរយួនហើយនឹងក្រុងកូសាំងស៊ីនឡើយទាំងក្រុងទាំងស្រុកតុងកឹងនឹងបានចូលមកក្នុងព្រះរាជាណាចក្រទាំងអស់ឯនគរស្ដេចយួនក៏បានធំទូលាយឡើងខាងជើងរហូតហួសស្រុកចិនទៀតទៅទល់នឹងសមុទ្រខាងកើតដែលគេហៅសមុទ្រសៀមពីខាងដែលគេហៅសមុទ្រសៀមពីខាងទិសនិរតីទល់នឹងខេត្តពីមឯនគរយួនកាលនោះចម្រើនធំទូលំទូលាយជាធម្មតារីស្ដេចលយងជាស្ដេចយួនឡាយងស្ដេចឡាយងសំទោសស្ដេចឡាយងជាស្ដេចយួននោះស្លាប់ក្នុងឆ្នាំថោះឯកសករាជ181ឆ្នាំមានកូនប្រុសមួយឈ្មោះមិញយ៉ាងហើយឡើងសោយរាជបន្តវងស្ដេចអូខេមិញយ៉ាងនោះឯងដែលចាត់កងទ័ពយួនឲ្យមកច្បាំងនឹងយើងខ្មែរកាលនោះជាច្បាំងធំណាស់នគរយើងខ្មែរនេះហៀបតែនឹងបានដៃយួនឯស្ដេចយួននោះបានជាមនុស្សកំណាចច្រណែននិន្ទាឈ្នានីសចេះតែគៀរៀសខ្លួនមិនទុកចិត្តនរណាហើយតាំងធ្វើទុកបុកម្នេញពួកសេនាទាហានបារាំងចំនួន12នាក់ដែលចូលមកនៅធន់មិនបានស្លាប់អស់សល់តែ2នាក់ក៏ធន់មិនបានហើយនាំប្រពន្ធយួននិងកូនដែលកើតពីប្រពន្ធយួននោះត្រឡប់វិលទៅស្រុកបារាំងវិញកាលក្រោយពួកបារាំងសេះចេញទៅនោះស្ដេចយួនតាំងតែសង្កត់សង្កិនធ្វើបាបពួកលោកសង្ឃបារាំងហើយនឹងពួកយួនដែលចូលសាសស្នាគ្រឹះហើយឲ្យចាប់ចងក្រពើហើយឲ្យចាប់ចងក្រពើធ្វើបាបនឹងប្រហារជីវិតលោកសង្ឃបារាំងសេះហើយនឹងពួកចូលសាសនាសាសនាគ្រឹះនៅក្នុងស្រុកយួនស្រុកតុងកឹងនិងស្រុកកូសាំងស៊ីនជាច្រើនស្ដេចនគរបារាំងសេះបាននិយាយរំលឹកទូមានជាច្រើនដងច្រើនគ្រាប៉ុន្តែស្ដេចយួនមិនទទួលស្ដាប់យកចិត្តទុកដាក់សោះចេះតែរឹតតែធ្វើបាបពួកប្រដៅសេនាហើយនឹងពពួកចូលសាសនាតទៅមិនតែប៉ុណ្ណោះម្ល៉ោះសោតស្ដេចយួននៅរឹងទទឹងមិនទទួលឲ្យជួបសម្ដីរាជទូតនគរបារាំងសេះហើយមិនព្រមទទួលមើលស្ដាប់ព្រះរាជសារនៃស្ដេចនគរបារាំងសេះឲ្យរាជទូតនាំមកនោះផងឯស្ដេចយួនឈ្មោះមិញម៉ាំងនេះស្លាប់ប្រហែលក្នុងឆ្នាំដែលលួងម្ចាស់អង្គឌួងយើងបានឡើងសោយរាជសម្បត្តិគ្រប់គ្រងក្រុងកម្ពុជាធិបតេយ្យហើយនៅវេលាគ្រានោះគេចេះតែក្រែងថាស្ដេចក្រុងបារាំងសេះនឹងចាត់កងទ័ពឲ្យមកផ្ដន់ទាអស់ពពួកយួនដែលវាប្រព្រឹត្តបាត់អាក្រក់ខុសនឹងសិលធម៌លុះស្ដេចធីវត្រីបានឡើងសោយរាជក្នុងស្រុកយួននោះឃើញអន់អំណាចនឹងពួកប្រដៅសាសនាគ្រឹះហើយបានបើកពួកប្រដៅសាសនាដែលខ្មោចស្ដាច់ឪពុកចាប់ដាក់គុកទាំងប៉ុន្មាននោះប្រគល់ឲ្យកំងទាំងនាយកប៉ាល់ចម្បាំងបារាំងសេះទាំងអស់ប៉ុន្តែអំណះតមកក្រោយទៀតស្ដេចធីវក៏តាំងឲ្យធ្វើបាបសង្កត់សង្កិនទៀតហើយបង្គាប់ឲ្យយកទោសដល់ជីវិតឥតជំនុំជម្រះពួកបារាំងទាំងប៉ុន្មានដែលប្រទះឃើញនៅក្នុងស្រុកយួនឃើញស្រុកយួនប្រព្រឹត្តបាត់ឥ
ឥតសប្បុរសដូច្នេះនោះរាជកាលបារាំងសេះក៏យល់ថានឹងអត់ធន់ទ្រាំឲ្យស្ដេចយួនប្រព្រឹត្តដូច្នេះតអង្វែងទៅទៀតមិនបានលុះគិតស្រេចដូច្នេះក៏ចាត់កប៉ាល់ចម្បាំងពីមកបាញ់បន្តក់ក្របបែកលើស្រុកទូរ៉ាន់ឬស្រុកទូរ៉ាន់ឆេះផ្ទះសំបែងអ្នកស្រុកទាំងប្រមាណអស់អែអ្នកស្ដេចធីវគ្រីធីវត្រីកទុកអន់ចិត្តហើយភ័យបារម្ភជាខ្លាំងក៏អស់បុណ្យទទួលអនិច្ចកម្មហើយមានកូនប្រុសនាមច្បាច់នាមឈ្មោះទឺកឹកទឺដឹកឡើងក្រុងរាជបត្តជាតំណាងស្ដេចអូវឪពុកក្នុងចុលសករាជ1209ឆ្នាំមមែនុបសៈនវិរេនោះសេចក្ដីដែលប្រព្រឹត្តជាបឋមកម្មគឺសង្កត់សង្កិនកំហែងកំចោករោគពួកបារាំងដល់រឹងរឹតតែខ្លាំងឡើងនឹងគិតករណីបំបានឡើយលុះដល់10ឆ្នាំតមកទៀតនោះរាជការស្រុកបារាំងសេះហើយនឹងរាជការស្រុកអង់គ្លេសនឹងអត់ធំទ្រាំមិនបានក៏ចាត់កងទ័ពស្រុកទាំងពីរជិះកប៉ាល់ភ្លើងមកធ្វើទោសផ្ដន់ទាអស់ពពួកដន់ទាអស់ពួកចិនដែលវាប្រព្រឹត្តបាត់អធររួចយួនវាធ្វើបាបហើយចេះតែប្រមាថមាក់ងាយពួកបារាំងហើយនឹងពពួកបារាំងអ្នកដើរសមុទ្រនោះកងទ័ពនគរទាំងពីរចូលលុកលុយវាលុចស្រុកវាលុកស្រុកស្ដេចក្រុងចិនប្រាប់ចិនទាំងអស់វាលុកស្ដេចក្រុងចិនប្រាប់ចិនទាំងអស់ទាំងនគរឲ្យដឹងខុសត្រូវឲ្យដឹងខុសដឹងត្រូវទូបានផ្ដន់ទាទោសស្រុកចិនរួចហើយពួកកងទ័ពអង់គ្លេសក៏ត្រឡប់វិលទៅស្រុកវិញនៅតែបារាំងសេះដែលកាលមុននោះបានធ្វើទោសផ្ដន់ទាអស់ពពួកយួនក៏ឈប់នៅស្រុកអាំងដូស៊ីនវាយស្រុកទូរ៉ាន់វាយស្រុកទូរ៉ាន់ក្នុងឆ្នាំមមីរិទ្ធស័កស្រុកយកស្រុកប្រេងកក្នុងឆ្នាំមមែឯកសៈហើយវាយកបានអស់ទាំងស្រុកកូសាំងស៊ីនក្នុង2-3ឆ្នាំតមកក្រោយទៀតព្រោះតមកក្រោយទៀតនេះព្រោះតែហេតុដូច្នេះបានជាបារាំងសេះច្បាំងនឹងស្ដេចយួនមួយទៀតហេតុដូចម្ដេចបានជាស្រុកខ្មែរយើងក៏លែងភ័យបារម្ភនឹងយួនដូចហេតុម្ដេចក៏បានជានៅតែសត្រូវមួយចំណែកគឺសត្រូវនឹងស្ដេចសៀមនោះកាលនោះព្រះបាទសម្ដេចព្រះនរោត្តមជាព្រះរាជបុត្រថ្លៃនៃព្រះបាទសម្ដេចព្រះហេរៈរាមាអិសរាធិបតីព្រះអង្គឌួងដែលពាក្យរាសទាំងពួងហៅថាលួងសវណ្ណកោតបានឡើងសោយរាជសម្បត្តិក្រុងកម្ពុជាខ្មែរយើងក្នុងចុលសករាជ1220ឆ្នាំមមែមកសៈនោះទ្រង់មានព្រះរាជហឫទ័យបារម្ភក្រែងស្រុកបារាំងសេះមិនមកជួយទំនុកទំនងស្រុកកម្ពុជានោះស្ដេចសៀមនឹងសង្កត់យកក្រុងកម្ពុជារួចពីនោះមកទៀតនៅមានព្រះអង្គម្ចាស់ស៊ីវថាដែលជាព្រះរាជបុត្រទី3នៃព្រះបាទសម្ដេចហារិគរាមាដែលមិនគួរក៏បីនឹងត្រូវឡើងរាជសម្បត្តិតំណាងអង្គសម្ដេចព្រះបរិជ្ជបិតានោះគិតបះបោតាំងជាកងទ័ពហើយរត់ទៅជ្រកនៅស្រុកសៀមឯស្ដេចស្រុកសៀមបន់ឲ្យតែម្ចាស់ស៊ីវថាលើកកងទ័ពចូលមកច្បាំងនឹងព្រះបាទសម្ដេចនរោត្តមក្នុងព្រះកម្ពុជាវិញដោយកាលដែលព្រះរាជវង្សខ្មែរទាំងប្រមាណដែលក្បត់តាំងតែពីដើមរៀងមកនោះតែរត់ទៅជ្រកពឹងបុនសៀមតែងតែជួយកាន់ជើងរៀងដរាបមកនោះនៅវេលានោះស្រុកខ្មែរក៏តាំងមានសឹកសង្គ្រាមច្បាំងរាំងចូលឡើងមិនតែច្បាំងពីព្រោះតែព្រះអង្គស៊ីវថានោះឡើយនៅមានពួកក្បត់តាំងខ្លួនជាអាចារ្យអាក្បត់មួយនោះឈ្មោះអាស្វាវាបំបះខាងខេត្ត
វាបំបាស់បំបោខាងខេត្តត្រាំងបន្ទាយមាសពីមលើកហើយលើកកងទ័ពលុកវាយកស្រុកកំពតអាមួយទៀតឈ្មោះពោកំបោវាបំបាស់បំបោខាងខេត្តក្រចេះឆ្លងត្បូងឃ្មុំបាភ្នំនឹងសិនចាស់បាទណែអានតតតតបណាពីព្រោះរបៀបនិយាយអ៊ំទុបនឹងឃើញថាម្ចាស់ថ្លៃហើយ112ឆ្នាំមុនរបៀបនិយាយអត់ដូចឥឡូវទេដូចថាវាខុសគ្នាបន្តិចដល់អញ្ចឹងបានជាអានចរិតចរិតណាសូមបងប្អូនយល់ណាអញ្ចឹងបានគេបោះពុំគេបានសរសេរបញ្ជាក់លោកបណ្ឌិតKing Hock Lee បានសរសេរបញ្ជាក់ថាបោះពុំទៅតាមអក្ខរាវិយុត្តដើមនឹងឯងដើម្បីរក្សាភាសាចំនួននោះឯងអញ្ចឹងអូខេអូខេប៉ិនសុំសម្រាប់ប៉ុណ្ណឹងសិនអ៊ំរីករាយណាស់អរគុណលោកបងលហុងប្រៃវែងថែមបន្តិចទៀតហើយអ៊ំជឿថាសភៅនេះអូយល្អណាស់លោកឯងអានទៅភ្ញាក់ជាច្រើននៅហេតុការខ្លះហើយនឹងបានដឹងជាពិសេសយុវជនខ្មែរដែលចូលចិត្តចង់ដឹងយល់អំពីដំណើរដើរទៅរបស់ស្រុកយើងអូខេសុំឲ្យសុខហើយសប្បាយផងបាទនេះជានេតិកពិតមតិខ្មាំង